សួស្តីបងប្អូនអរគ្នាបាទនេះគឺជារថយន្ត Kia Picanto S បងប្អូនណាស៊េរី2026ពណ៌ស្លែស្អាតមែនទែនពណ៌នេះអញ្ចឹងពណ៌នេះយើងមាន stock បងប្អូនណាបងប្អូនដែលត្រូវការតាក់ទងមកឥឡូវបងប្អូនណាអត់សល់ច្រើនទេបងប្អូនបាទហើយឡាននេះទិញភ្លាមបានភ្លាមបងប្អូនចង់បងរំលោះឬក៏ទិញដាច់តម្លៃដូចគ្នា15,999ដុល្លារបងប្អូនណាបាទអញ្ចឹងទិញដាច់បងរំលោះតម្លៃដូចគ្នាបងប្អូនណា2026បាទរំលោះសុទ្ធបាន100ជាមានន័យថាយើងរំលោះ100%បានគឺបងមួយខែ295ដុល្លារតែប៉ុណ្ណោះកាតគ្រីដាក់ឈ្មោះបងប្អូនផ្ទាល់តែប៉ុណ្ណោះបងប្អូនណាបាទអញ្ចឹង option មានច្រើនបាទជាគៀងគុជកញ្ចក់ក្តោប auto កញ្ចក់ auto អីហ្នឹងគឺមានបងប្អូនណាហើយឡាននេះមាន option ខាងក្នុងវា option ច្រើនបងប្អូនចូលខាងក្នុងមកឃើញបងប្អូនណាកន្លែងសេរីកញ្ចក់បាទកញ្ចក់ auto កញ្ចក់ក្តោបចង្កូតភ្លើងអេឡិចត្រូនិកបងប្អូនណាចង្កូតអេឡិចត្រូនិកមាន wireless ឆាសុំទោសបងមាន CarPlay wireless ជាប្រភេទថាយើងអត់ប្រើខ្សែទេ CarPlay និង Android Auto បងប្អូនណាបាទហើយមាន voice command បាទ volume ស្ដាយចង្កូតក៏មាន counter digital smart key ពីរគ្រាប់ពូកឡាយពីរពណ៌មានកន្លែងកែងដៃទៀតបងប្អូនណាបាទហើយផ្នែកខ្សែក្រង់នេះគឺទំហំ8ចុចជាងបងប្អូនណា8អ៊ីងជាងបងប្អូនណាអាចប្រើ Apple CarPlay បាននិងមានកាមេរ៉ាផ្នែកខាងក្រៅពេលដែលយើងអាយ៉ែបងប្អូនណាចឹងឡាននេះមាន sensor ទៀតបងប្អូនណា sensor 3គ្រាប់ផ្នែកខាងក្រោយបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ចង់បានគឺនេះ sensor វា sensor វា3ផ្នែកខាងក្រោយមានកាមេរ៉ាក្រោយមួយបាទហើយយើងមានកំពស់បងប្អូនណាអញ្ចឹងបងប្អូនដែលត្រូវការតាក់ទងឲ្យបានហើយសូម្បីតែឡើងកញ្ចក់មើលចំហៀងដៃចំហៀងសងខាងនេះក៏មានសញ្ញោដែរអញ្ចឹងងាយស្រួលនៅពេលដែលបងប្អូនចង់បត់ពីចំហៀងអញ្ចឹងគេមើលយើងឃើញបាទអញ្ចឹងបងប្អូនដែលត្រូវការតាក់ទងឲ្យបាននេះក៏ហៅពណ៌ស្លែស្អាតមែនទែនបាទអរគុណបងប្អូនអរគ្នាត្រូវការតាក់ទងមកខ្ញុំបាទបន្តបានណា។